ខេត្តកំពង់ចាមមានអ្នកឆ្លងជំងឺកូវីដ -19 ចំនួន16នាក់ទៀតគណៈអនាម័យធារសម្រាប់ផ្អាកក្រុមហ៊ុន1និងប័ណ្ណខ្ទប់ភូមិចំនួន1ដើម្បីទប់ស្កាត់ការរីករាលដាលជំងឺកូវីដ -19 រដ្ឋបាលខេត្តកំពង់ចាមបានប្រកាសរកឃើញអ្នកឆ្លងជំងឺកូវីដ -19 ចំនួន16អ្នកទៀតនាថ្ងៃទី10ខែឧសភាឆ្នាំ2021ដោយយោងទៅតាមលទ្ធផលការធ្វើតេស្តរហ័សនិងលទ្ធផលដែលបញ្ជាក់ពីវិជាស្ថានសុខភាពសាធារណៈបើតាមសេចក្តីប្រកាសអ្នកឆ្លងកូវីដ -19 ដែលត្រូវបានរកឃើញថ្មីនេះមាន11អ្នកបានទទួលលទ្ធផលវិជ្ជមានពីការធ្វើតេស្តរហ័សកូវីដ -19 ដែលមាននៅស្រុកស្រីសោថ២អ្នកកងមាស២អ្នកនិងស្រុកបន្ទាយ7អ្នករីឯអ្នកជំងឺ5អ្នកបន្ថែមទៀតដែលទទួលលទ្ធផលវិជ្ជមានពីការធ្វើតេស្ត ដោយវិទ្យាស្ថានសុខភាពសាធារណៈក្នុងនោះមាននៅស្រុកចំណការលើ4អ្នកនិងស្រុកកំពង់សៀមម្នាក់នាថ្ងៃដដែលនេះរដ្ឋបាលខេត្តកំពង់ចាមក៏បានប្រកាសពីករណីជាសះស្បើយចំនួន9អ្នកផងដែរជាមួយការឆ្លងរេដាណនៃជំងឺកូវីដ -19 នេះរដ្ឋបាលខេត្តកំពង់ចាមក៏បានសម្្រេចផ្អាកអសកម្មភាពផលិតកម្មក្រុមហ៊ុនលីឈៀងខော့ស្ថិតនៅក្នុងភូមិបាធាយខុំបាធាយស្រុកបាធាយដែលបានរកឃើញករណីវិជ្ជមានកូវីដ -19 លើកกรรมการការណីនៅក្នុងរងចាក់នេះរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី23 ឧបភាបន្ថែមពីនេះរដ្ឋបាលខេត្តក៏បានសម្រេចបတ်ផ្ទប់ភូមិអောက်ទៀតស្ថិតនៅក្នុងឃុំតាំងក្រាំងស្រុកបាត់ធាយដែលមានប្រជាពលរដ្ឋបិច្ចមានគូវីដ19ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី23ខែឧសភាឆ្នាំ2021ដើម្បីទប់ស្កាត់ការរាលដាលជំងឺគូវីដ19ពេលនេះខ្ញុំស្រីណុចដាក់តាម news